សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃសុក្រទី 7 ខែកក្កដាឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពូជីននឹងជួនដើមរឿងព័ត៌មានសំខាន់ៗនៅព្រឹកនេះលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនិងលោកស្រីអធិការបតីម៉ាកែលនៃប្រទេសឡាម៉ង់ជួបគ្នាមុនសន្និសីទកម្ពុជា 20នៅក្នុងទីក្រុងហាំបឺកប្រធានាធិបតីអាមេរិកដូណាល់ត្រាំជំរុញឲ្យមីដឹកនាំអឺរ៉ុបមើលសហរដ្ឋអាមេរិកជាប្រទេសនាំធម្មពលចិន បាតកម្មប្រឆាំងជី20នឹងប៉ូលីសបានប៉ះទង្គិចគ្នានៅក្នុងទីក្រុងហាំបឺក នៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានបទសម្ភាសន៍ជាមួយអ្នកស្រីប៊ូរចនាភរិយាសពលោកកែមលីស្ដីពីការត្រៀមចេញទៅប្រទេសទី3និងការត្រៀមធ្វើបុណ្យខួបមួយឆ្នាំលោកអ្នកនាងនឹងបានស្ដាប់បទសម្ភាសន៍នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពូជីនសូមអញ្ជើញលោកពូជីនបាទអរគុណវឌ្ឍនា លោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានពិភាក្សាបញ្ហាសកលលោកជាច្រើនកាលពីយប់ថ្ងៃអាទិត្យនៅក្នុងទីក្រុងហាំបឺកជាមួយលោកស្រីអធិការបតីអង់ឡាម៉ាកែលនៃប្រទេសអាល្លឺម៉ង់ដែលជាអ្នករិះគន់ម្នាក់នៃអ្នករិះគន់ជាច្រើននៅលើឆាកពិភពលោកមុនពេលការចាប់ផ្ដើមសន្និសីទកំពូលជី20របស់មេដឹកនាំដែលមានសេដ្ឋកិច្ចធំបំផុតរបស់ពិភពលោកនៅថ្ងៃសុក្រនេះ មេដឹកនាំទាំងពីរបានជួបគ្នានៅក្នុងសន្តិការគារមួយដែលមានការស្វាគមន៍គ្នាទៅវិញទៅមកបន្តិចនៅខាងមុខពួកនយោបាយព័រមៀនមុនពេលឈ្មោះទៅកាន់ការចរចាសម្ងាត់ក្រោយមកអ្នកនាំពាក្យរបស់លោកស្រីអធិការបតីម៉ាកែលបាននិយាយថាបញ្ហាសេដ្ឋកិច្ចនិងពាណិជ្ជកម្មការសាកល្បងកំជួយមីស៊ីលនៅពេលថ្មីៗនេះរបស់ប្រទេសកូរ៉េខាងជើងនឹងភាពចលាចលនៅក្នុងតំបន់មជ្ឈិមបូព៌ានិងបញ្ហាប្រទេសអ៊ុយក្រែនបានត្រូវពិភាក្សាគ
ដែលមានការសម្រេចចិត្តចំពោះការដកខ្លួនរបស់សហរដ្ឋអាមេរិកចេញពីកិច្ចព្រមព្រៀងអាកាសធាតុក្រុងប៉ារីសឆ្នាំ2015ដែលមានគោលបំណងទប់ស្កាត់ការបញ្ចេញឧស្ម័នផ្ទះកញ្ចក់នៅទូទាំងសកលលោកក្នុងប៉ុន្មានឆ្នាំខាងមុខទៀត លោកស្រីអធិការបដីម៉ាកើលបានហៅការសម្រេចរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំថាជាការគួរឲ្យសោកស្ដាយបំផុត លោកស្រីអធិការបដីម៉ាកើលក៏មានប្រសាសន៍ដែរថាសហរដ្ឋភាពអឺរ៉ុបលែងពឹងផ្អែកលើសហរដ្ឋអាមេរិកទាំងស្រុងជាដៃគូនៅលើឆាកពិភពលោកទៀតហើយនៅពេលដែលប្រធានាធិបតីអាមេរិកដូណាល់ត្រាំធ្វើឲ្យជឿនលឿនដល់គោលនយោបាយផ្ដល់អធិភាពប្រទេសអាមេរិករបស់លោកនោះលោកស្រីអធិការបដីម៉ាកើលបានមានប្រសាសន៍បន្ថែមទៀតថាប្រទេសអាល្លឺម៉ង់នឹងចិនអាចធ្វើការជាមួយគ្នាដើម្បីដោះស្រាយបញ្ហាពិភពលោក លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានជំរុញឲ្យពួកមេដឹកនាំតំបន់អឺរ៉ុបកណ្ដាលនិងខាងកើតការពីថ្ងៃព្រហស្បតិ៍ឲ្យធ្វើកិច្ចព្រមព្រៀងដើម្បីទិញការនាំចេញធម្មពលរបស់សហរដ្ឋអាមេរិកហើយកំពឹងផ្អែកយ៉ាងខ្លាំងពីការនាំចូលធម្មពលពីប្រទេសរុស្ស៊ីនោះលោកប្រធានាធិបតីត្រាំបាននិយាយនៅក្នុងរដ្ឋធានីវ៉ាស៊ីវីនៃប្រទេសប៉ូឡូញដែលនៅទីនោះលោកប្រធានាធិបតីបានចូលរួមក្នុងជំនួបរបស់ប្រទេសអឺរ៉ុប
តំបន់អឺរ៉ុបដើម្បីផ្គត់ផ្គង់ធម្មពលមកពីច្រើនកន្លែងការធ្វើដូច្នេះគេមិនអាចចាប់អស់លោកអ្នកធ្វើជាចំណាក់ខ្មាំងបានទេលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានមិនបាននិយាយដល់ប្រទេសរុស្ស៊ីទេក៏ប៉ុន្តែអ្នកសង្កេតការណ៍ជាច្រើនជឿជាក់ថាកំណត់សង្កត់របស់ប្រធានាធិបតីចង់ឲ្យមេដឹកនាំទាំងនោះចាត់ទុកសហរដ្ឋអាមេរិកជាប្រភពធម្មពលមួយផ្សេងទៀតនៅឆ្នាំ2008ប្រទេសរុស្ស៊ីបានកាត់ផ្តាច់ការផ្គត់ផ្គង់ឧស្ម័នធម្មជាតិដល់តំបន់អឺរ៉ុបក្នុងអំឡុងពេលមានចលោះជាមួយប្រទេសអ៊ុយក្រែនការធ្វើអន្តរាគមន៍ជារឿយៗរបស់រុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែនហើយនឹងការឈ្លានពានតំបន់គ្រីមៀបានបង្កើនការព្រួយកង្វល់អំពីការពឹងផ្អែករបស់អឺរ៉ុបលើឧស្ម័នរបស់ប្រទេសរុស្ស៊ីនោះប៉ូលីសបានបាញ់ទឹកនៅទៅលើក្រុមបាតកោជិតទីកន្លែងដែលពួកមេដឹកនាំ G20 កំពុងជួបប្រជុំគ្នានៅក្នុងទីក្រុង Hamburg នៃប្រទេសអាល្លឺម៉ង់កាលពីថ្ងៃប្រហែលម្សិលមិញ
មនុស្សរាប់ពាន់នាក់កំពុងចូលរួមក្នុងការតវ៉ាប្រឆាំងនៅពេលដែលសន្តិសុខកម្ពុជា20បានហៅចាប់ផ្ដើមនៅក្នុងប្រទេសអាល្លឺម៉ង់នោះបាតកោបានប្រមូលផ្ដុំគ្នានៅឯគីផ្លាហ្សាក្បែរមាត់ទន្លេក្នុងទីក្រុងហាំបឺកមុនពេលចាប់ផ្ដើមដើរកាត់តាមទីក្រុងសេចក្តីរាយការណ៍របស់ទូរទស្សន៍បានបញ្ចាំងពួកបាតកោចោលដុំថ្មនិងដបទឹកដាក់ជួរប៉ូលីសហើយ ផ្លូវនេះបានបិទដោយឧបករណ៍របស់ប៉ូលីសទូរទស្សន៍បានបង្ហាញពួកមន្ត្រីប៉ូលីសបានបាញ់ទឹកដាក់ពួកបាតកោដើម្បីឲ្យពួកគេថយក្រោយវិញទីភ្នាក់ងារព័ត៌មានសូដេប្រេសរាយការណ៍ថាទីក្រុងហាំបឺកបានដាក់ប៉ូលីសបន្ថែមហើយមានប៉ូលីស២ម៉ឺននាក់បានយាមល្បាតក្នុងទីក្រុងភៀកខាងជើងនៃប្រទេសអាល្លឺម៉ង់នោះសុខភាពរបស់លោកលូយសៅបូជ័យលាភីនូបែលសន្តិភាពចិន មានភាពកាន់តែយ៉ាប់យ៉ឺនឡើងនេះតាមសេចក្តីរាយការណ៍របស់មន្ទីរពេទ្យដែលបានព្យាបាលជំងឺមហារីកថ្លើមរបស់លោកនៅក្នុងទីក្រុងសិនយ៉ាងនៃប្រទេសចិនពួកវិជ្ជបណ្ឌិតនៅមន្ទីរពេទ្យចិនឆៃណាមេឌីកលនាំបឺវ៉នបានចេញសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃពុធដែលបានប្រាប់ដឹងថាគេពួកគេសង្ស័យថាលោកលួយមានជំងឺស្ទះសរសៃឈាមនៅក្នុងសាច់ដុំហើយ នៅពេលកំពុងរងចាំចេញដំណើរពីកន្លែងមានសវត្ថិភាពទៅកាន់ប្រទេសទី3មួយនោះក្រុមគ្រួសារសពលោកកែមលីកំពុងត្រៀមប្រពន្ធខូបមួយឆ្នាំនៅថ្ងៃទី10ខែកក្កដាឆ្នាំ2017លោកកែមលីជាអ្នកវិភាគនិងស្រាវជ្រាវសង្គមដ៏ល្បីហើយនឹងហ៊ាននិយាយរិះគន់ឥតសំចៃមាត់អំពីរឿងអយុត្តិធម៌សង្គមនោះត្រូវខ្មានកំភ្លើងបាញ់សម្លាប់នៅកណ្ដាលក្រុងភ្នំពេញកាលពីឆ្នាំមុនលោកសុកខេមរានៃ VOA បានជួបសម្ភាសន៍ជាមួយអ្នកស្រីប៊ូរចនាភរិយាលោកកែមលីនៅកន្លែងជ្រកកោនបណ្ដោះអាសន្នកាលពីថ្ងៃទី2 ខែកក្កដាអំពីស្ថានភាពសុំសិទ្ធិជ្រកកោននៅក្រៅប្រទេសការរស់នៅការត្រៀមរៀបចំពិធីបុណ្យសពគម្រប់ខួបមួយឆ្នាំ ក្នុងពេលជួបសម្ភាសអ្នកស្រីបុរជនាបានស្នើសុំ VOA មិនអោយប្រាប់ពីទីតាំងនិងប្រទេសដែលនឹងទទួលអ្នកស្រីនិងក្រុមគ្រួសារនោះទេសូមអស់លោកអ្នកនាងស្ដាប់បទសម្ភាសទាំងស្រុងដោយតទៅបាទសូមជម្រាបសួរប្រិមិត្តបាទឥឡូវនេះខ្ញុំបាទសុកខេមរាជាអ្នកយកព័ត៌មាន VOA បានមកជួបអ្នកស្រីបុរជនាដែលជាភរិយារបស់លោកកែមលីនៅក្នុងប្រទេសមួយក្រៅពីប្រទេសកម្ពុជាបាទហើយ ដើម្បីសម្ភាសអ្នកស្រីឲ្យដឹងពីបញ្ហាផ្សេងៗតាក់ទងទៅនឹងបុណ្យសពលោកកែមលីតាក់ទងទៅនឹងការប្រុងប្រៀបរៀបចំចេញដំណើរទៅកាន់ប្រទេសទី3ទៀតបាទអញ្ចឹងសូមជម្រាបសួរអ្នកស្រីបុរជនាបាទសូមអរគុណច្រើនដែលអ្នកស្រីបានអនុញ្ញាតឲ្យ VOA បានជួបសម្ភាសបាទនៅថ្ងៃនេះគឺថ្ងៃទី2ខែកក្កដាឆ្នាំ2017បាទមុននឹង សួរសំណួរផ្សេងៗខ្ញុំចង់ឲ្យអ្នកស្រីបានបញ្ជាក់ថាតើមកដល់ពេលនេះជិតខួបមួយឆ្នាំនៃការបាញ់សម្លាប់លោកកែមលីទៅហើយអញ្ចឹងតើអ្នកស្រីមានពាក្យពេចន៍រៀងការរៀបចំអ្វីខ្លះសម្រាប់បុណ្យសពលោកកែមលីបាទចាជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់ចានៅក្នុងពេលនេះ គឺគម្រប់ខួបជិតមួយឆ្នាំទៅហើយចាយើងខ្ញុំអត់មានដូចថានៅនេះអត់មានកន្លែងដែលត្រូវធ្វើបុណ្យឬមួយក៏ឧទ្ទិសដល់ឲ្យគាត់ទេព្រោះអីយើងនៅប្រទេសគេនេះវាមិនយើងអត់មានបងប្អូនសាច់ញាតិហើយទីមួយទៀតយើងក៏អត់មានពេលវេលាដូចថាមានឱកាសល្អនឹងធ្វើឲ្យគាត់ដែរយើងមានតែថ្ងៃនោះយើងមានតែធ្វើបាយសឡតទៅប្រគេនលោក ដើម្បីឧទ្ទិសទៅឲ្យគាត់តែប៉ុណ្ណោះចាបាទអ្នកស្រីនៅថ្ងៃបុណ្យអ្នកស្រីបានបញ្ជាក់ថានឹងធ្វើបុណ្យឬក៏ធ្វើបាយសឡនៅទីនេះតើអាចនឹងមានការចូលរួមពីបងប្អូនខ្មែរជាច្រើនទេនៅកន្លែងអ្នកស្រីរស់នៅប្រទេសនេះបាទចាលោកពូប្រហែលជាអត់មានទេព្រោះអីខ្ញុំ ធ្វើសំទៅទៅតែម្នាក់ឯងអញ្ចឹងណាលោកពូចាយកទៅប្រគេនលោកដើម្បីឲ្យលោកឧទ្ទិសទៅឲ្យគាត់នៅក្នុង
នៅក្នុងរយៈមួយឆ្នាំនៃខួបមួយឆ្នាំរបស់គាត់ណាចាអត់មានបងប្អូនមកចូលរួមអីទេចានៅពេលនេះប្រហែលជាខ្ញុំដឹងថាប្រហែលជាអង្គការសហជីវជាតិឬក៏ស្ថានទូតផ្សេងៗនឹងប្រុងប្រៀបការរៀបចំសម្រាប់អនាគតឬក៏ការចេញដំណើរទៅកាន់ប្រទេសផ្សេងៗតើដូចថាស្ថានភាពហ្នឹងមកដល់ថ្ងៃនេះឬក៏មកដល់ពេលនេះតើមានលក្ខណៈយ៉ាងម៉េចហើយ សម្អាចនិយាយបានថាបានសម្រេចបណ្ណាឬក៏អាចនឹងទៅនៅពេលណាហើយឬនៅបានចាបើនិយាយពីខាងការស្នើសុំដើម្បីរកទីទួលសុវត្ថិភាពនេះខាង UNHCR គាត់បានទទួលយើងចុះឈ្មោះដូចថាយើងបានទៅប៉ងគាត់ចឹងគាត់មានឲ្យយើងមានដូចថាសិទ្ធិសម្រាប់ឲ្យយើង មានការសម្រាប់ថាសម្គាល់ខ្លួនដើម្បីរស់នៅប្រទេសនេះចាហើយគាត់និយាយរួមទៅមិនទាន់ជានមានវិធានការអីបន្តទៀតទេចាខ្ញុំនៅរងចាំដំណឹងពីគាត់ចាអញ្ចឹងនៅពេលរងចាំនេះតើប្រទេសដូចថាមិនអាចនិយាយបានឬក៏និយាយបានថាប្រទេសណាមួយគេទទួលដើម្បីឲ្យមានសិទ្ធិរស់នៅហើយនៅម្ដងពេលនេះ និយាយរួមទៅដូចថាខ្ញុំនៅតែរងចាំអញ្ចឹងណាការរងចាំចាបាទអ្នកស្រីនៅពេលបុណ្យខួបដូចថាមួយឆ្នាំមកហើយនៃការបាញ់សម្លាប់លោកកែមលីតើមកដល់ពេលនេះអំពីរឿងយុទ្ធធម៌វិញតើអ្នកស្រីគិតថានឹងមានការតស៊ូមតិយ៉ាងណាទៅទៀតទៅថ្ងៃក្រោយទៀតទេបាទ ចារឿងយុទ្ធធម៌ខ្ញុំចំពោះខ្ញុំផ្ទាល់គឺខ្ញុំនៅតែមានក្តីសង្ឃឹម ថានឹងទទួលបានយុទ្ធធននៅថ្ងៃណាមួយចាបាទតើយុទ្ធធននោះអ្នកស្រីគិតថាយុទ្ធធនយ៉ាងម៉េចដែលអាចចង់ឃើញនៅពេលនោះបាទអ្វីដែលខ្ញុំចង់ឃើញគឺទទួលបានយុទ្ធធននេះគឺមិនដឹងជានិយាយថាម៉េចឲ្យវាត្រូវនឹងបំណងខ្លួនណាចាអញ្ចឹងលោកកែមលីបានដូចថាការស្លាប់របស់លោកកែមលីឃើញមានការប្រតិកម្មជាច្រើនពីប្រជាពលរដ្ឋខ្មែរក្តីនៅក្នុង ប្រទេសមួយចំនួនឬក៏នៅលើឆាកអន្តរជាតិក្តីតើការនេះតើដូចថាជាសម្ពាធមួយដើម្បីឲ្យមានការរោគយុទ្ធធម៌ឆាប់ឬក៏យ៉ាងណាឬក៏អ្នកស្រីគិតថារឿងនេះអាចនឹងផ្ដល់យុទ្ធធម៌ឲ្យគាត់ប៉ុណ្ណឹងវាគ្រប់គ្រាន់ដែរឬយ៉ាងណាបាទនិយាយចាំទៅខ្ញុំតាំងពីថ្ងៃគាត់ដែលគេបាញ់សម្លាប់រហូតដល់មកតរពេលនេះខ្ញុំអត់ទាន់បានទទួលយុទ្ធធម៌អីសូម្បីតែបន្តិច ហើយថាឃាតករដែលចាប់បានហើយយកមកផ្ដន់ទៀតទោសដាក់ទោសក្នុងមួយជីវិតអីហ្នឹងក៏ខ្ញុំអត់ទទួលស្គាល់ដែរព្រោះខ្ញុំបានបដិសេធជារឿយៗហើយថាឃាតករដែលបានសម្លាប់ប្តីខ្ញុំថាឈ្មោះជាប់សម្លាប់ហ្នឹងគឺខ្ញុំអត់ទទួលស្គាល់ទេហើយមួយទៀតនោះគឺដូចថាជាប់សម្លាប់គាត់មកសម្លាប់ប្តីខ្ញុំក៏ដោយសារចាប់លុយ 3,000 ដុល្លាររឿងនេះគឺខ្ញុំបដិសេធតែខ្ញុំអត់ទទួលស្គាល់ទាំងអស់ចាហើយ ខ្ញុំ ចង់តុលាការគាត់កាត់ទោសជួបសម្លាប់ហ្នឹងមួយជីវិតក៏ខ្ញុំអត់មានន័យថាកណិតអីមិនផ្សេងដែរនេះគឺជារឿងរបស់គាត់គាត់បើកក៏ខ្លួនគាត់គាត់បិទក៏ខ្លួនគាត់អាហ្នឹងខ្ញុំអត់ទទួលស្គាល់ទាំងអស់ចឹងហើយយើងដឹងស្រាប់ហើយ ទោះថាជាពលរដ្ឋក៏គាត់បានដឹងដែរថាតុលាការនៅស្រុកខ្មែរគឺមិនផ្ដល់បានភាពយុត្តិធម៌ឲ្យអ្នកដែលរងគ្រោះអ្នកដែលស្លូតត្រង់ឯងគឺអត់ដែរបានទទួលទាំងអស់ចាបាទនេះស្រីមើលទៅជួបសម្លាប់នេះអ្នកស្រីមិនទទួលស្គាល់ទេប៉ុន្តែបើសិនជាខាងអាជ្ញាធរគេចាត់ទុកថានេះគឺជាមនុស្សដែលសម្លាប់លោកកែមលីហើយនឹងមានការ តាមប្រមាណចាប់ខ្លួនអ្នកផ្សេងៗទៀតអញ្ចឹងរឿងហ្នឹងក៏នៅតែមិនអាចទទួលយកបានដែរមែនចាចាលោកត្រាតែអ្វីដែលគាត់ដូចថាធ្វើដូចថាតឡាការធ្វើមកយើងមើលទៅថាឃាតករហ្នឹងគឺដែលយើងចោទប្រកាន់ទៅដូចថាមិនចោទប្រកាន់ដូចថាយើងក្នុងអ្វីដែលយើងគិតហ្នឹងគឺថាទទួលឃាតករពិតប្រាកដហ្នឹងបើយើងទទួលថាក្នុងអារម្មណ៍ក្នុងចិត្តយើងយើងមិនអាចទទួលថាចិត្តតែទទួលប្រទេសផ្ដាសបានទេព្រោះយើងដឹងថាអ្នកណាអីចឹងណាច
ខ្ញុំមិនដឹងថាប្រទេសគាត់គាត់ដឹងថាអ្នកណាជាអ្នកណាអញ្ចឹងណាបាទចាហើយអឺរឿងដូចថាជួបសម្លាប់ចឹងដែរខ្ញុំកត់ថានេះគឺដូចថាអឺរឿងដែលថាជាប់គុកមួយជីវិតហ្នឹងអាហ្នឹងគឺជាអ្វីដែលគាត់បានសុំកលុំគាត់បានសាងពីអ្វីដែលគាត់បានធ្វើអ្វីដែលគាត់បានដូចថាខົບខិតគ្នាខົບខិតជាមួយជនផ្សេងទៀតអាហ្នឹងគឺជាបាបកម្មរបស់គាត់ចាហើយខ្ញុំមិនដឹកស្មានថាអឺដូចថាតឡាការគាត់ឲ្យដាក់ទោសឲ្យជួបសម្លាប
khi cho khát cho chỉ mỗi đấy cứ khi nhom tơ là hầu chỉ mỗi quạt chẳng hạn quạt cho khát cứ khi nhom chờ ta tơ chỉ mỗi quạt cho luôn sạc cam phim em xem xem nhom chờ ta tơ đai nằng phổ ấy ở nhom thời ca đôi thà lực tập chặt ai quạt phơ ở vậy để quạt đôi thà mẹp sừng cung ở vậy để quạt phơ cứ sạch tè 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 mình chơi được rõ nó to tình chẳng nhom nằng lực tập chặt quạt là hầu trà hay chẳng mặc nhom mình từ tour score tặng tặng riêng năng món á, buộc nhom đăng vào đây khi nhom cứ chia mình đâu đặc biệt mạnh, chả. Vâng, chẳng mơ tới đôi thà tầm rồi xem xem tiết ta nhà xây ai thà năng miền cả đăng vào đó từ ngày cày tiết được coi già bà. Anh đi nhom an toàn ở hen ở san đôi thà san giá đôi môi còn đi về ai môn thế chăm đa pe lắm thử thử miền ở đường ai cả lang tiết là nắng dương những nắng phơi chả. មក ដល់ ពេល នេះ តើ ស្ថាន ភាព រស់ នៅ ក្នុង ប្រទេស មួយ ដែល រៀប ចំ ចេញ ទៅ ក្រៅ ប្រទេស នេះ តើ មាន ការ លំបាក យ៉ាង ម៉េច ហើយ មាន បញ្ហា ជួប ប្រទះ យ៉ាង ណា ខ្លះ ចា និយាយ រួម ទៅ តាំង ពី ខ្ញុំ មក ដល់ នេះ ខ្ញុំ រង ចាំ ពេលវេលា ដែល ខ្ញុំ រង ចាំ គឺ រយៈ ពេល 1 ឆ្នាំ ទៅ ហើយ ហើយ អ្វី ដែល ពិបាក ក្នុង ចិត្ត ខ្ញុំ បំផុត គឺ កូន អត់ បាន រៀន ចា កូន អត់ បាន រៀន សូត្រ ខ្ញុំ ពិបាក ចិត្ត មែន តែន ហើយ ការ រស់ នៅ ក៏ វា របៀប អត់ យើង អត់ មាន សិទ្ធិ សេរី ភាព យើង ដា ហា ទៅ ណា ក៏ មិន ដូច នៅ ផ្ទះ យើង អញ្ចឹង ណា ចា ហើយ យើង រស់ នៅ ក្នុង តែ បន្ទប់ ជួល មួយ 4 ម៉ែត្រ 4 ជ្រុង សម្រាប់ កូន មក ផ្ទះ ហ្នឹង មាន 6 នាក់ អី ចឹង ណា បាទ គឺ ពិបាក ខាង ផ្លូវ ចិត្ត ខ្ញុំ ហ្នឹង គឺ វា មាន ការ គៀប សង្កត់ ខ្លាំង មែន តែន បាទ ហើយ មើល ទៅ តើ កូន កូន នៅ ទី នេះ តើ ពួក គាត់ និយាយ ថា ធ្លាប់ មាន ការ និយាយ យ៉ាង ណា ខ្លះ ដោយ ថា មិន ឃើញ ឪពុក មិន ឃើញ អី ចឹង តែ មក ឆ្នាំ មក ហើយ ចឹង chà con khi nhóm quạt ban đăng rương đàn pa ban sập thời kỳ sầm lấp nắng ấy nên tôi tận chân quạt ở đôi thà ngày miền ngày khác của quạt vậy thà ở dương bay bị pa hao hay hay ấy bản dương maru nơi ở bật tay kê hay có quạt ban hiển sâu đây chân hay ở quạt miền là rắm môi thà và bạn không chết quạt ở chân hiển hát ban hiển ấy chân ấy chà hay nơi pel đôi thà nơi bờ kế cứ thà tại ta bờ bạ hộp chọc ấy ta công mình miền bản hà nơi không cả hộp chọc ấy thế rồi có mình sợi chìa bản hà đấy mà cha ca nhắm cứ bờ bạ đai phủ ấy quạt mình sợi chìa mà hộp để quạt cho chân nó cứ miền là sạch chuột chiên nó anh cha đọc bên chân dễ luôn thật đôi tận nơi tia đai tê để ca hộp chọc bọc quạt á quạt ở sờ ở trong nhâm ấy chăng á hay tăng biểu viên pa nhà ha đương pa mà tiết thật là quạt lên sờ nhâm bài còn chăng khi nhâm mình đăng thay không chật quạt năng về miền hướng ấy khác không chật quạt đó nè cha hay ở ro ngay đi khi nhâm dễ luôn tới từ khi nhâm thưa chỉ mặt đai cái phong thưa chỉ bọc phong chăng á luôn mối trên đây chỉ pì chăng khi nhâm miền ca lùng bạc mền tèn và bạn tìm mua dương ớt miên dương ớt bị ở đây tới dương ớt miên để na chui ví dụ lần này làm cồn hay mua tiết ca hiển sau cồn có ớt bán hay khi nhom chơi tập rắm của ấy ca quạt nơ miên chỉ vớt
con con ở mi con ở riêng ở đây trong một ngày vậy chẳng á tao toàn chẳng thôi ở nhom miền miền nào đó mùi tha khi nhom ở thôi kho trong cuộc ở đây nó để con ở bàn riêng á chà ประมาณทั้งไงมุ่งไปเนี่ยสถาบันเคยปีกาแต่มีการดอกแรงสกรรมจนสถิตมนุภายเจประมวยเนี่ยปรามเนี่ยบ่าแต่ทางคณะกรรมการชี้เรียบจองการบอชนาทมันเนี่ยชี้มันไตรคือโลกนิจายะให้นางมีนบุญเนี่ยชี้มันไตรองการสถิตมนุอัดหกแต่การนู้นเนี่ยสถาบันเคยยังไม่คลาดเท่าบ่าไปเคยรูปเพียบอย่างโดยเฉพาะจ้าเนื่องขยมบานเคยผู้กอดบานรุ่ยพอดปีกาดะปนตะเนกเกี้ยคือขยมสบายจัดเหมือนแตนขยมนักเคยดาปะได้ให้ผู้ไอ้เอาไว้ได้ปะได้ขยมกอดบานเฟอร์โดยทายังเมียนโดยทาชดขมายในทางไงจานปอกขมายไอ้จังแล้วก็จ้าแบล็กมันเดย์ทางไงให้ตังครัวซาสบายจัดนังเพื่อไว้แต่แต่จียึดติดด้วยทางสไลเพียบยึดติดทองนังสังกุมอ่ะนะยังเถื่อการไอ้กอดเมียการดอกเลนตอนเหล่านี้บ่มน้องได้ปะได้ขยมเวอร์นั่งคือบานสำราญใจจังขยมนักเทินดอกปะได้เคยเนี่ยปะได้ปนกอดจุบจุ้มคนนี้ทว่าเอายังนักเทินกอดทางกอดปะได้ปนกอดบานจุ้มคนนี้ต่างแผงหัวซาวิ่งจังอ่ะจะไหนขยมประวัติปะได้ประวัติไอ้ต่างอ๋อยมอัดบ้านจบจมปะได้แบบปนเวงจังปู่การได้กอดจอบคมปู่กอดจอบคมเมื่อยังกระทากอดขนมขูดซากอดปะไปอัดปีปะได้จังอ่ะแต่ตอนต่อไปขลุ่นไอ้ต่อไปกอดเมียนสุดสุดเลยเพียบเวงจังเต้ยมช่วยเถิดอ๋อขูดซากอดไอ้จังให้ต่อไปขยมคนนักเคยปะได้ปะได้ขยมกอดบ้านเต้ละหอดอัดเมียนไงตลอดเวงจังอ่ะจังทั้งหมดไอ้ขยมเวรุนทอดจัดเหมือนเต้นให้เกรงมาเคยโกนไอ้ยังติดเพื่อไอ้ขยมหัวแต่ช่วยจับจ้าได้การบัดบังปะได้ตัวดอยดอยขมิ้นไงตลอดมาไปเนี่ยบ่าสมอคุณเนี่ยใส่ขยมจังดังท่าตาในสกไม้นังเบียนกาเรียบจอมวิธีบนเต้นในบนคูบโลกันเลยปนาหรือก็เรียบจอมในตีนาในเปย์ได้เมียนคูบมาโดยคูบมือชนามนึกบ่าจ้ากำลังคู่มือชนะคือขยมอาเมียนดิท่าคางเทอร์นบอลเทอร์บอลคู่มือชนะนั่นคือเทอร์นเตียกอะไรไปจอดซับกัดอะไรสลบกันหนาจ้ามาได้ขมิ้นขยมกัดเนี่ยเรียบจอมกำทีนี่จ้าให้ขยมอาเมียนดิท่าบานตะโจรวมไม่ขยมซอกจะได้เหมือนกันจ้าขยมบานตะบานตะช่วยปีจังไงตื้อจ้าบานตะบานปังเย่บานตะไอจังไงขยมอาบานช่วยไอตึงอ่ะใช่ในสิ่งในที่เป็นจอบนี่ตาเมียนเอาไว้ได้ที่เปียไปจงครอยดำไปปลายประดามแต่การกรมเนี่ยความเท่าโลกันเลยก็ได้ให้นางอาญาเท่าก็ได้บ้างในเปียจงครอยนี่บ้างจ้าเนียงขยมส้มดิท่าเปียวันนี้อ้อยบองโอนตังอตังจุบจนตังนึกขนมตังกลายประเทศนั่งอ้อยกวาดยืมรวมเต้ยังตังปจีบรอดตังอ้อยยืมตระเงือบโชลางจ้าดำไปอ้อยประเทศมุ้ยนี่เมียนยึดติดท่อเมียนตลาดกาไอกรีลางวิ่งจึงเถิดแต่ต่อสู้ถึงออกคณียังเถิดแต่เงือบโชลางนะจ้าให้ขยมสังคำท่าอันยาท่อกอดนังเมียนเพียบยึดติดท่อจมพัวจนไกลกรอให้นังบองปอนสลดตรังบองปอนเจี๊ยบรัดสลดตรังนะได้กอดบานบัดบองได้ทะเลก็ได้กอดเวียนกาเก็บสังกอดคางพลอยจัดได้ส่งเอากลุ่มเอาปุกกอดเพื่อบัพจีปรอดเตียนเอากอดบัพจัดเงี่ยมมือทาปจีปรอดขมายเยิ้งรงตกเวทันอีกครั้งนะจ้าบาสมอคุณเชิญเนี่ยใส่บูรจนาบัตรประยมติเลยนี่คือบัตรสกไคมระบานมกชูบชมวยหนึ่งเนี่ยใส่บูรจนาบานจังสมอคุณประยมติเชิญในบานตามดานกาสัมเพียนี่ไฮวีเอหนึ่งสอบสายอันปีปอนมีเซ็งเซ็งเตะตรงตัวหนึ่งโลกแกรมไลจีบรรทออบรรทออบเตียนจังสมอคุณใส่บูรจนาสมจิมเรียบเลี้ยสมจิมเรียบเลี้ยไปมันแต่ปัญหาลูกเนี่ยเติบแต่บานสดับบอดสัมเพียระบบลูกสกแคมราใน VOA ชื่อมวยเนี่ยใส่บูรจนาเพื่อเยี่ยสอบโลกแกรมไลในกันไลสวัสดิเพียบมวยกลายประเทศกัมพูชีอันปีสถานเพียบสมสิทธิ์จรกาวในกลายประเทศการรู้นู้การเตรียมเรียบจอมพิธีบอลสอบกลุ่มรูปคู่มวยชั่นนำลูกเนี่ยอาจสดับหนึ่งตัวสนา
កិច្ច សម្ភាស ជា វីដេអូ ទាំង ស្រុង ឡើង វិញ តាម រយៈ Facebook និង គេហទំព័រ របស់ VOA ខ្មែរ ដែល មាន អាសយដ្ឋាន khmer.voanews.com អស់លោកអ្នកនាង ជា ទី មេត្រី នៅ ក្នុង ការ ផ្សាយ របស់ VOA នៅ រាត្រី នេះ ពី ម៉ោង 8:30 នាទី ដល់ ម៉ោង 9:30 នាទី សូម លោក អ្នកនាង រង ចាំ ស្ដាប់ សេចក្តី រាយការណ៍ ព័ត៌មាន ថ្មី ថ្មី ពី ប្រទេស កម្ពុជា ពី តំបន់ អាស៊ី និង ពី ជុំ វិញ ពិភព លោក តទៅ ទៀត នេះ លោក ចឹង ពោជិន នឹង ជួន ព័ត៌មាន អន្តរជាតិ បញ្ចប់ សូម អញ្ជើញ លោក ពោជិន បាទ អរគុណ វឌ្ឍនា ដំណើរទស្សនកិច្ចជាប្រវត្តិសាស្ត្ររបស់លោកណូរ៉ាន់ដ្រាមូឌីនាយករដ្ឋមន្ត្រីឥណ្ឌាទៅកាន់ប្រទេសអ៊ីស្រាអែលបានបញ្ចប់ដោយស្ថានភាពដ៏ស្និទ្ធស្នាលខុសពីធម្មតាដែលលោកនាយករដ្ឋមន្ត្រីឥណ្ឌាបានដើរតាមឆ្នេរសមុទ្រជាមួយនាយករដ្ឋមន្ត្រីអ៊ីស្រាអែលនេតានយ៉ាហ៊ូប្រទេសបារាំងនឹងបញ្ឈប់ការលក់រថយន្តប្រើសាំងនិងប្រេងម៉ាស៊ូតនៅឆ្នាំ 2040 ចំណាត់ការនេះបានត្រូវប្រកាសដោយលោកនីកូឡាហ៊ូឡុតរដ្ឋមន្ត្រីក្រសួងបរិស្ថានបារាំងជាផ្នែកមួយនៃផែនការដើម្បីបំពេញទៅតាមទីដៅកាត់បន្ថយឧស្ម័នដែលបានកំណត់ដោយកិច្ចព្រមព្រៀងអាកាសធាតុក្រុងប៉ារីលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបាននិយាយកាលពីថ្ងៃប្រហ័សថាប្រទេសរុស្ស៊ីប្រហែលបានជ្រៀតជ្រែកការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកកាលពីឆ្នាំទៅក៏ប៉ុន្តែលោកប្រធានាធិបតី ត្រាំបានបានយាយទៀតថាប្រទេសផ្សេងទៀតក៏ប្រហែលបានជ្រៀតជ្រែកផងដែរប្រធានាធិបតីត្រាំបាននិយាយនៅឯសន្និសីទកសែតក្នុងទីក្រុងវ៉ាស៊ូវីនៃប្រទេសប៉ូឡូញមុនពេលធ្វើដំណើរទៅចូលរួមសន្និសីទកំពូលរបស់មេដឹកនាំ G20 ដែលជាប្រទេស20មានសេដ្ឋកិច្ចធំបំផុតរបស់ពិភពលោកនៅក្នុងទីក្រុងហាំបឺកនៃប្រទេសអាល្លឺម៉ង់លោកប្រធានាធិបតីអាមេរិកាំង បាននិយាយទៀតថាគ្មាននរណាដឹងពិតប្រាកដទេគ្មាននរណាដឹងអំពីបញ្ហានេះទេ កូនក្មេង 7 នាក់ហើយនិងមនុស្សជំទង់ម្នាក់បានស្លាប់នៅក្នុងការរត់ជាន់គ្នាក្នុងអន្លង់នៃការប្រពៃពិធីបុណ្យអេក្រីជាតិការរត់ជាន់គ្នានេះបានកើតមានឡើងនៅពេលដែលមនុស្សសម្រុកចូលមើលការប្រកួត បាល់ទាត់រវាងក្រុមក្នុងស្រុក2នៅប្រទេសម៉ាឡាវីអង្គការសិទ្ធិមនុស្សអាមណាស្ទីអ៊ីនធឺណាសិនណលបានប្រាប់ឲ្យដឹងកាលពីថ្ងៃពុធថាប៉ូលីសទួរគីបានឃុំខ្លួននាយករបស់ខ្លួនប្រចាំនៅប្រទេសរួមជាមួយសកម្មជនសិទ្ធិមនុស្សមួយចំនួនទៀតលោកអាលឌីអេសេនាយកអង្គការសិទ្ធិមនុស្សអាមណាស្ទីអ៊ីនធឺណាសិនណលប្រចាំនៅប្រទេសទួរគីសកម្មជនសិទ្ធិមនុស្ស7នាក់ទៀតហើយនិងអ្នកបណ្ដុះបណ្ដាលខាងបច្ចេកទេស2នាក់
យបានរងការចោទប្រកាន់ពីការស៊ើបអង្កេតឲ្យសមាជិករបស់អង្គការភេរវកម្មប្រដាប់អាវុធនេះតាមសេចក្តីថ្លែងការណ៍មួយរបស់អង្គការសិទ្ធិមនុស្ស Amnesty International កម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែប៉ុណ្ណេះក៏ប៉ុន្តែលោកអ្នកអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នករួមចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25m ត្រឹ